យកទៀតទៀតទៀតត្រូវប្រកបចំនួន69ដងឈ្នះ49ចាញ់18ស្មើ2រួមប្រកបដល់ចែកទៅមកចំនួន16ដងបាទមកនៅតាមពីអន្តរីសម័យនេះលោកហាត់នៅប្រូរីទីបានក្លាប់ក្លាចាញ់មានលឺសៃនីយ៉ាសូមវិញ្ញាណបានបានក្លាក់ក្លាក់មកគោក្រោមនៃព្រះរាជាជាតិកម្ពុជាសែនការរេទីសាក្លាក់បងគោលភឿកម្ពុជាបានឆ្នាំកម្ពុជាបាន72ទំនុន60គីឡូក្រាមវិញលោកប្រកបបានចំនួន24ដងឈ្នះ18ចាញ់6មិនដាស្ដាលោកប្រកបបានចាញ់ទៅបងគេចំនួន6ដងគេមកពីប្រទេសចិនលោកសញ្ញាយ៉ាសូមវិញ្ញាណបានរត់ទៅបងគោលគៀវចិនសាវគីជាអ្នកជាប្រព័ន្ធរបស់សកលរដ្ឋាភិបាលជួនសម្រាប់ការប្រកួតកកូបណ្ឌិតអន្តរជាតិរបស់កម្ពុជាចិនចិនសាវីបាទបងគោលខៀវបងប្រទេសចិនបាទសែនចាប់វិសាគៀងហើយបាទដូចនេះបាទជួយដល់ចាប់ទឹកបីរបស់គាត់អត់បាទបន្តទីដាក់លើរបស់ដល់ថាមេផៃលើអូក៏មានសែនចាប់វិសាលោកមុតាយបាទពីត្រកបាចិនដល់ដល់មកសាចានៅពិសាលោកស្រាមួយពីត្រកចិនលោកពុកប្រចាំពីត្រកចិនមួយដៃធាក់ចំទៅរីមួយទៀតអាចឆ្លាត់នេះដល់លោកព្រះស្នាមបាទពីសាចានៅពិសាបាទតើយឺដហើយបាទនេះពីហើយលោកយើងសែនមកលោកបាយលើបាទពីអូចូលមួយដៃបាទពីក្រាក៏ចាប់បាយពីតបាទស្វេបាទតាមលោកពីសែនចាប់ទៅសាបាទទៅមុខញ៉ាំពីចិត្តឡើងវិញចូលមកជើងពីក្រាក៏ចាប់ត្រៃនេះព្រៀងចូលបាទលោកញ៉ាំតាចាប់បាយបាទគុនខ្មែរមែនគុនមិនដល់ទេបាទបាទសាច់ការិទ្ធិសានេះលោកវិស្នាពីឡាកាចិត្តចូលមិនដៃបាទអូបាទយឺតជាប់
ចាំចាំតោះជើងអូបាទគាត់ក៏ជឿទៀតបាទអេសាយដាក់ឈៀនមួយបាទពីកណ្ដាលគាត់ចឹងតាមចូលបាទសាចាំចាំបោះចូលមួយផ្សាយតាមគាត់ចាំចាំតាគាត់ចាំចាំតាលោកឯងបាទចាំចាំលោកឆ្វេងតាមពីកណ្ដាលគាត់ចឹងតោះឡើងបាទសាបាទចាំចាំតាលោកឆ្វេងក្រានេះបាទតោះមេជាមិសានចាំចាំធ្វើទៅបាយរីកាកាចាំបាទសានចាំចាំតោះលោកកាយទេបាទចាំលេងដៃជើងទៅណាអលុភេតាមចូលវិញទៅមកកាយមិសានចាំចាំចូលជើងទៀតចូលជើងទៀតដល់ពីជើងអូបាទនេះអត់ហើយចូលមិសានចាំចាំទឹកទី2រាគូបាទចាំមើលថាទឹកទី2នេះបាទសែនចាំនេះដាក់ដោបច្ចេកទេសអស់បាទតូនទៀតហើយណែបាទទៅហើយជុំពុកវាយមួយលូកវាយស្រាំមួយទៀតពីសែនចាំនេះដាក់លូកសងដៃមិនពីកណ្ដាលក៏ចាំដៃយ៉ាងមកម្ល៉េះមកដៃតោះមួយជើងមកឆ្វេងបាទបោះជង្គង់ពីដល់ឆ្នាំនេះផងអាយ៉ាយ៉ាបាទគោកឯងបាទហាមចាក់ផ្នែកបាទហាមចេញមកញៀមកាលនេះបាទជួយទីសាន់បាទបាទពីដល់ឆ្នាំនេះផងឯងសង្សានតោទាំងបាទរៀបដៃបាទបន្តខាងនេះអត់ទស្សនាជាបន្តទៀតតតជើងពីសាចានិសាពីជើងលោកវាយលើពីសាចានិសាបាទតាមចូលលោកប្រពន្ធចាំមើលពីកណ្ដាលកោចលោកវាយលើពីកណ្ដាលកោចវាយលើមួយទៀតតាមចូលបាទសាចានិសាបុកហើយលោកជួយជួយពីកណ្ដាលកោចបាទពីលោកស្ដាប់មកពីកណ្ដាលកោចជួយរបស់សាចានិសាគាត់មកជឿទៀតតាមទៀតហើយគោកែគាត់តាមចិត្តទៅចូលវាយទៅទៀតពេលស្ដាប់អូយកទៀតទៅដល់តាមចិត្តទៅទួលទីក្បាលបាទអូអត់ដល់បាទជិះមកពីតាមចិត្តទៅម៉ែមកយកប៉ុណ្ណា1 2 3 3 5 4 4 5 5 6ทำมวยเซเว่นทำปีเอทำใบทำมวยต่อโอ้ออกต่อครับแสนจำในระดิษฐ์ตะปีมวยที่ปลาเชิงจอดชนะนักไต่ต่อโจทย์ตะปีปีโรงพยาบาลเด็กเลี้ยงจิ้งกุ้งเว้นตั้งมือมาพระจุนจีจุนตราคณะกรรมการเด็กเด็กประกาศรัฐบาลที่ประกาศកីឡាករបង្គោលក្រុមស្ដេចចន្ទរដ្ឋសាស្ត្រកម្ពុជាទទួលបានជ័យជម្នះយកទៅសាប់នេះណានេះណាអូ
ព្រឹត្តិការណ៍ជួបជុំទីមត្រីគូស្រងគីអដារីគុនខ្មែរបានជួបចំរើនការប្រកួតគូមិត្តភាពអន្តរជាតិគុនខ្មែរបច្ចុប្បន្ននៅកីឡាករពីប្រទេសភីលីពីនបកគុនក្រុមអមបាក់ពីសានក្នុងការប្រកួតចូលទី69ដងទីនេះ65.5នៅគូគូប្រកួតឲ្យសន្លប់របស់បងការប្រកួតខ្លួនដល់7ដងបាក់ពីសានបណ្ដាគុនខ្មែរលោកតាដែលជាគ្រូបង្ហាត់លោកខុនសុជាលោកស្រីមញ្ញាដែលឲ្យបងសាទរដល់បងគ្រូប្រហមគុនខ្មែររាស្មីគុនខ្មែរចំណាយបាយគូរបស់គេទៅរបស់គ្រូឃៀវបតិសាទរក្នុងការប្រគល់លើសង្វៀន15ដងឈ្នះ14ចាញ់ម្ដងលោកស្រីនៅទីនេះជាអ្នកសាទរដល់បងគ្រូឃៀវមកពីប្រទេសវីលីពីជោអ៊ីម៉ាបាទរស្មីគុនខ្មែរប្រគួតចុងក្រោយទទួលកីឡាករភីលីពីនក្នុងទឹកទី1ឥឡូវបងចុងបាទប៉ះជាមួយនឹងកីឡាករភីលីពីនទឹក1ត្រៀមប្រព្រឹត្តប្រគួតលោកស្រង King Moderate គុនខ្មែរគូទី4គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាហ្វីលីពីនលក្ខណៈកងចក្រាមទឹកទី1រ៉ាន់វ៉ាន់អាទឹកទី1បងគ្រូរងរដ្ឋសម័យគុនបាទមុនរៀនជុំណាលោកមកមកកាន់ហ្វីលីពីនអាទឹកជើងមួយមួយណាមកទឹកព្រៃរបស់រដ្ឋសម័យគុនខាងតោអាយ៉ារដ្ឋបាលថាអយុធនឹងជួយមិនបាក់ខាងពីពីទៅទៀតដល់បានខ្លួនបានតែជួយស្ដាប់ចាក់ខ្លួនជួយសោះហើយតែតាមប្រងដែលបង្ហាត់នេះបាទខាងពីពីបងបបាយខ្លួនស្មែបាទនៅក្នុងផ្ទះប្រហែលទេបាទបាទខាងខ្លាំងវាចាំទៅខាងកណ្ដាលបាទពីពីនេះបាទលោកតាំងពីគុំលោកមានច្រើនបាទតែកណ្ដាលតែខ្លាចគុំជំនោះបាទអ្នកចាំមើលកាលនេះមើលបាទបាត់ទៅសតិពីចំណងដល់ហើយបាទចាក់ចំណងបាទឈ្នះ14បាទស្បែកគុំបាទគុំបាទពីមកទៅខ្លួនវិញតាមចាក់គុំតាមសងតាមវិញលើកបាល់គុំតាមសងគុំគួរមិនទៅដល់ទ្វេនេះចាក់ព្រីសងបាទអាចតាមខាងក្រោមមកត្រូវទេរកសម័យចូលបាញ់ឈួរបាទមិនអីជួយនេះបាទចិត្តតែតែខ្លាចរៀងចូលបន់ទៅបាញ់មិនបាក់បាញ់ជួយចូលបាទត្រូវអឹងលីដែរធាក់មួយចូលស្ដាប់អាចោទតិចពីរកសម័យគុំខ្មែរអាចោបាញ់ជួយខាងក្រោមតែពីសងស្ដាប់ខាងលើវិញបាញ់ជួយតែស្ដាប់មួយទៀតពីរកសម័យគុំខ្មែរអាចោកាលតែតិចហើយអញ្ចឹងសូវស្រួលចាក់បោចាក់គុំជួយគុំណាស់យ៉ាងជុំញោមបាទចូលបាញ់ទុកគុំបាទបាញ់បាក់ជើញទៅចាក់ចឹងបាទណាចូលពីដាក់ស្វែងជួយបាយទឹកមួយនេះក៏ទឹកប្រមាណបាញ់ជួយកាក់ក្រោមយ៉ាងជួយតែតែជួយខាងខាងសងបាទយកលុយវិញបាញ់ជួយចូលក្រោមទុកខាងសងពីក្រោមពីវិញចាំស្វែងចូលបាញ់កែជួយអូយបាទលោក
តែជំនះតែម្ដងមកកាយជួយបាច់វិញតាមតែមកអត់មានបាទបាយខំមានហៅមកទេបាទលោកបុកបាទធម្មតានៅឡើយហើយចូលទឹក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 បាទវិរៈស្បែកគុំខ្មែរបាទណោណោទឹកតាមបាទវិរៈគុំពីពីបាទលោកអ្នកយ៉ាងក៏បានមានសុភមង្គលដល់វៃបាញ់ដល់ទីប្រទេសបិចទឹកនេះអត់មានអត់ថយអត់លើបាទទេចាក់ជើងទឹកដាក់បិចស្រាប់សោះអាយ៉ាបិចស្តាប់ចាក់ចាក់គុំជួយខាងទៅតាមរបស់អាស្បែកគុំខ្មែរតែបិចថាអីបាញ់ចំប្រត់ប៉ុណ្ណឹងចាក់តាមបិចឲ្យតាមបិចតាមចាក់ទឹកទី1ហើយទៅស៊ូបានទៀតគុំអន្តរជាតិគុំបិចក៏នៅស៊ូបានគុំប្រកួតអ្នកម្ដងកងចេញក្រៀមទឹកទី2រ៉ាឈើបាទបីបាច់ធូនធូនរបស់អ្នកស្មីគុំខ្មែរបានតែធ្វើបានបាទខាងទីខ្មែរបីបាច់អត់ដល់បានផលទេហើយដាក់អូដាក់ដៃបាទមិនដល់មិនដៃបាទខ្លួនខ្លាំងបាទដូចស្រោចចឹងបាទឥឡូវជួយបាច់ស្ដាប់ចាក់ក្នុងវិញគុំដាក់ចូលគុំដាក់ចូលគុំដាក់របស់អ្នកស្មីគុំខ្មែរមានចិត្តតែបាទជាបាទមូលពីក្រាំក៏យកតាមបាបកពីពីពីចាក់ខ្លួនចាក់ជើងបានអស់បាត់ទៅស្ដាប់ទៀតទៅវិញទៅរត់ទៀតទៅចូលមកវាងបាក់ទៅទៅជើងខ្មែរដាក់ខ្លួនទៅទីអត់ពីពីបាច់ខ្លួនខាងក្រោមអត់ដាក់តែខ្លួនតាមវាមករត់ទៅបាទក្រាំក៏ពីពីបានបាច់ពីជើងគុំរបស់អ្នកស្មីជើងខ្មែរបាត់កែតាមខ្សែមួយវិញទៀតទៅតាមទៅវិញអត់ជួយគាត់តាមកាប់ចូលគុំព្រឹកទៀតបាទមិនបាច់ស្ដាប់នេះបាទលោកកញ្ញាដល់រត់ទៅ4 5 6 7 8ហើយបានអត់បានបន្តទៅខ្លួនតែស្បៃព្រឹងបាយចិត្តស្ដាប់បាញ់ដល់ចូលក្នុងតាមចាប់ជើងទឹកលេងហើយចូលធ្វើដាក់ចូលជួយវិញអត់បាច់ជួយចូលខ្លួនមកខ្លាច់វិញស្វែងគុំខ្វាច់ស្ដាប់ពេលស្ដាប់ជុំដាក់ខ្លួនចាំខ្ញុំមកចាក់ក្រោមលោយបាទយ៉ាងមិនចេះបាទដាក់ទៅពីនេះពេលចូលបានទៅរួចជុំរួចបាទបាត់អីបាច់មិញ1លោកចាក់បានរកទី2 3 4 5 6 7 8បាទរកតា8បាទចុកបាយបាទអើយបាទកំពីក្បាលនេះខ្លួនច្រាំងតិចចឹងបាទកាត់ស៊ូដែរបាទបងបាទស៊ូដែរដងដែរប៉ុន្តែដាក់ស្បៃគុណក្បាលទឹកពីរនេះបាទលេងចាំតែធន់បាទធ្វើឲ្យក្លាក់កំពីទៅពីបាច់មិនបោចូលទៅត្រៀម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 គូស្រងក្នុងក្បាច់គុកពិសេសទី1ដែលជាគូប្រកួតលក្ខណៈបងចេញរៀងទឹកទី1បាទទឹកទី1បាទបាញ់ខ្លាំងបាទមើលទៅបាទកំឡាស់ល្អបាទអឹកគូស្រងចឹងបាទគូស្រងជួយគុំបាយដាក់ដាក់បកែគូស្រងឲ្យខ្លាំងចាក់គុំជុំគុំលឹកបាទពីបីតែគាត់ខ្សែមួយទៀតអាចបានទឹកមួយកណ្ដាលលើកធ្វើធ្វើបាក់ពីមហាគុំដាក់គុំទីកងមកគុំស្ដាប់ទៀតគុំស្ដាប់ទៀតអូយបាក់ទឹកមួយនេះអត់មានស្ទង់ឯក្រៅទេបាក់គុំបែកទៅហើយស្គាល់មកព្រាតែទឹកមួយនេះបាក់នឹងអត់ជាយកចោលបាយគួរទឹកទុកស្ដាប់ថានេះទៀតទៅបាត់ហើយ1
បន្តការប្រគួតបាល់តាមថ្ងៃនេះបាទមហាអាគមបាទដូចជាអាគមចូលសន្ធិដ្ឋបាទអត់ទេគិតទុកដល់ទៅស្ដាប់មួយនេះបាទចាក់គុំបាទគុំតាមចាក់ច្បាប់ទៅគុំតាមនេះណាដល់ហើយគុំតាមដល់ស្ដាប់ថាគុំទៅគុំអូបាទរកលើកទី2 3 6 7 8មហាគុំមកមហាទេដូចជាមិនចាក់ទុកនោះទេចាក់ក្នុងអង្គไก่តាមអើយបោះបាត់ចកស្ដាំនិយាយចាក់ពីសំណាក់ទីណាបាទមហាគុំរកវេតអីអត់បានទេបាច់ស្ដាប់ចូលពលខាងស្ដាប់មួយទៀតទៅបាត់ហើយលោកអញ្ញាកដាបងអ៊ំជុំតាប្រគួតមិនអាចរកជាលើកទី3បានទេបាទមហាគុំថ្ងៃនេះកាចមែនទេនាំអាចកាចតាំងពីគុំទី1នាំអាចបាក់កាចតាំងពីទឹកទី1បាទអូបាទនេះថាមកគុំនឹងខំតាំងពីណាមកគុំនោះមកបាទបាទធ្វើឲ្យលោកគ្រូរីគីនៅខាងក្រោមណាបាទសบายចិត្តនៅពេលដែលឃើញសិស្សឈ្នះបាទទឹកចិត្តគ្រូបាទបាទទឹកចិត្តបាទសម្រាប់បងប្អូនហើយបាទអូឡើយមានទឹកអាពេលអីហែបាទបាទបាទអត់ពាក់ទេបាទទុកបង្ហាញបាទអូបាទចេះបាទអរគុណបាទផ្ដល់ជូនទីជូនដល់គណៈកម្មការប្រតិទិនប្រកាសលទ្ធផលពិភាក្សាចិត្តសូមអរគុណបងកុលធាននៃនរមហាគមស្នាគណៈកម្មការបង្កកំណត់ហើយគណៈកម្មការគោរពសំណាងដែរលោកនាយកឆ្លបាប្រគល់ប្រកបតាំងទី1បាទត្រៀមប្រព្រឹត្តប្រគល់ Boost Strong King for the Ring គុំខ្មែរគុំពិសេសទី2ដែលជាគុំប្រគល់នាងណាមកងចិត្តរៀមទឹកទី1បាទការប្រគល់កងចិត្តរៀមមកពីកម្មវិធី Boost Strong King of the Ring សំសាយតទៅស្រានេះគឺថោនខូនតែជ្រៀមទី2បាទតែគ្រប់ដាក់បាទជុំទាំងប្រជាជាតិកម្ពុជាបាទលោកលេខាផ្សាយបាទជាលោកមានជួយត្រង់ផងដែរបងប្អូនយើងគួរទស្សនាបាទលើកញ្ចក់ទំនើបខោតហ្វូលអេស្រីទីបាទប្រជាតាមរយៈ Facebook Page ផងដែរនេះបាទទស្សនាសម្រាប់ការប្រកួតវាយដៃធម្មតាចូលដៃបាទពីរដ្ឋាភិបាលលោកព្រះស្នាមរបស់ករថាគុំខ្មែរចូលសំរារៀបមិនដៃបើកពីរដ្ឋាភិបាលនេះបាទស្មេឆ្នាំតមករៀបខ្លួនបាទអរវៃចឹងអត់នៅទេតែទៀតហើយនេះចូលព្រះណៃឆ្វេងស្នាមរបស់រដ្ឋាភិបាលរដ្ឋាភិបាលលោកឆ្វេងបាទឆ្វេងស្នាមចូលវិញពីរដ្ឋាភិបាលចុះកាត់ក្រោបាទកាត់គោលបាទពីក្នុងតាទៅឲ្យមកវិញវាយលើចាក់ជើងជាប់បាទពីនៅតោទៀតចាក់ចោលបាទពីរដ្ឋាភិបាលអូបាទជៀតដូចគូស្រោសម្រាប់តែទី1ច្បាស់ច្បាស់នេះតក្រោបាទលូវាយលើតក្រោពីវាយលើតក្រោអ្នកផ្លែបាទតក្រោអាពីរដ្ឋាភិបាលចូលមួយដៃរដ្ឋាភិបាលគ្រិស្តាវាយចុះទឹកចាក់ជង្គង់ជង្គង់លោកអញ្ញាកណាក៏ចាំបាយបាទសាប
្ដាននេះគឺជាការប្រកួតគុណជាមកដែរបាទគូឯងចាប់ក្រោយសែនចាប់រឹតបាទពិសាក់ចាប់ក្រោយលោកលើវីរខាគុណថ្មីពេលស្អាតទៅមកចាប់ក្រោយចប់សងបាញ់អើយមិនពីសុភមង្គលលើវាយក្រោយលោកវេស្ណាំជុំគុំរបស់រដ្ឋាភិបាលថ្មីលោកញ៉ាក្រោយចាប់បាយលោកលើចប់ក្រោយអ្នកផ្លែម្នាក់វាយលើចប់ក្រោយវេស្ណាំចូលដៃមកបាទពីសុភមង្គលក្រោយពីរដ្ឋាភិបាលថ្មីលោកវាយលើរបស់រដ្ឋាភិបាលចូលចូលដៃវេស្ណាំជុំគុំមួយទៀតចូលដៃរបស់វិសុភមង្គលវាយលើរដ្ឋាភិបាលវាយលើដូចគ្នាលោកវេស្ណាំវេស្ណាំរបស់រដ្ឋាភិបាលចូលដៃវេស្ណាំអូយបាទជុំទៅវិសុភមង្គលបាទចាប់ទឹកទី1ល្មមដែលគុនខ្មែរគុនពិសេសទី2ដែលជាគុនប្រកួតលក្ខណៈកងចិត្តមរៀងទឹកទី2បាទទស្សនាជាបន្តទៀតបាទរដ្ឋាគុនខ្មែរកំពុងរំរឹកទីសុភមង្គលភៀវអបសាច់ចូលពីស្ថានីយ៍ទូរទស្សន៍ Full HD TV អបញ្ញារូបភាពជូនដល់ពុកម៉ែបងប្អូនយើងកំពុងទស្សនាបាទលើកញ្ចក់ទូរទស្សន៍ Full HD TV គ្រប់បច្ចុប្បន្នអរគុណតាម Facebook Page ផងដែរអរគុណសម្រាប់ការគាំទ្ររបស់សាធារណជនថោនេះបាទចូលញឹមដៃលោកខេត្តរបស់រដ្ឋាភិបាលច្បាស់ច្បាស់ទន្ទឹមជឿរបស់រដ្ឋាភិបាលសពបច្ចៈជឿយកដៃគោកាត់ព្រោះរំដាបាទពីសភាពណែអរបានទេណាបាទសម្រាប់តែពេលនេះមួយមួយច្បាស់ច្បាស់ចាំគោដល់របស់ដូចគ្នាបងប្អូនបងប្អូនអាចកំណត់ជួយទៀតនៅបាល់នេះយើងបានខាងគុលខ្លាំងដូចគ្នានេះលោកមួយរបស់រដ្ឋសភាញ៉ាចូលមួយដាច់ខាត់ឡាពីរដ្ឋសភាលោកព្រេងតតមួយជើងរបស់រដ្ឋាភិបាលខ្មែរនេះស្ដាំទៅមកចូលម្ដងម្ដងព្រេងបាទមានទីលានចូលស្លាក់មួយទៀតពួកប្រជាជនដែរអត់ដល់លោកមានស្លាក់តរារបស់រដ្ឋាភិបាលមួយ2 1 2បាទមេតិចជាបៃបៃគេមើលបាទនេះបំពេញតាមការមួយរបស់រដ្ឋាភិបាលលោកមានស្លាក់របស់ទីលានបងបានមកដល់តើលោកខេមរបស់រដ្ឋាភិបាលវេស្ណាតាមយកវិរទេសភាពចូលដល់បាច់វេស្ណាបាច់វេស្ណារបស់រដ្ឋាភិបាលជុំគុំគ្នារបស់រដ្ឋាភិបាលលោកខេមរវិរទេសភាពចូលមានអាចជាប់ជឿទៀតណែលោកព្រេងមកពីព្រៀមព្រេងសពមានដំណាក់គុណបាទចូលស្ដាប់ម្ដាយរបស់រដ្ឋាភិបាលខ្មែរអាយ៉ាបាទអត់តែពីពីដែរទៀតបាទមើលទៅដូចជាតាមខាងហើយគូនេះលោកព្រេងស្ដាប់ដល់មកម្ដាយចូលជុំទី1
ដែលមានលោកវិញចូលមកដែរតែមានលោកគេចុះសងវិញស្នាមរបស់រដ្ឋាភិបាលលោកវិញស្នាមរបស់រដ្ឋាភិបាលចាំទឹកទី2 Go strong king for the ring កុំខ្មែរលោកវិស័យវិញដែលជាគូប្រកួតនៅកណ្ដាលកងជើងក្រៀមទឹកទី3ដែលជាទឹកប្រព័ន្ធបាទទស្សនាទីបន្តទឹកទី3តំណក់ទឹកចុងក្រោយកណ្ដាលទី2ទឹកនេះមានជាតិបាទ2ទឹកមុនលោកវិស័យអង្គមកពីដាក់ឆ្កាច់ទឹកចុងក្រោយទៀតបាទណែលោកវិស័យអង្គមករកទីរបៀបទាត់តាមជើងទៀតមកនេះលោកលឺរបស់រដ្ឋាភិបាលទាត់ជើងតាមមកតោះធ្វើយារតាគុតថ្មើរចូលបដិញ្ញវិជ្ជាត្រៃមករដ្ឋាភិបាលហឺយូរចូលបដិញ្ញវិញល្អបាទពីបាទរដ្ឋាគុតថ្មើរបាញ់មិនអូច្បាស់ច្បាស់មិនជាបញ្ហាសម្រាប់រដ្ឋាភិបាលចូលពេញពេញលើគ្នាមិនតែខ្លាំងតាមមុនមិនតតខ້ອຍទេបាទជាលើកស្រោមស្រោមជួយគុតថ្មើរដាក់បានបាទជួយតាមស្រោមណាបាទចាក់ជួយចូលព្រៀងបាទបងប្អូនយើងបាទជួយគុតម៉ាច់ទឹកត្រង់ទៅជួយគុតម៉ាច់ហើយណែដល់ក្រោមលូសាំងមួយដល់បាទពីរកថាគុតម៉ាច់យកជួយមកតែចេញស្នាមណែចូលមកដៃរបស់ពីរៀបម៉ែនលូសាំងបាទពីរកថាគុតម៉ាច់លោកស្រីតាមរតនាគុណខ្មែរចូលព្រះម្ដាយពេញពេញល្អណាស់បាទមួយដៃមួយដៃបាទល្អមែនទេចូលដៃគាត់ជាជើងទៀតបងបាទរដ្ឋាភិបាលអូក្រែដល់ខាងការរៀបផាក់បនមដឹកហើយយកអាគូនេះចុះនេះបាទលោកឆ្វេងស្នាមមួយយ៉ាបាទរឹកពីសម្រាប់ដូចជាបាទបោកព្រែកខាងអើយចូលដៃរបស់ទីសម្រាប់ចូលដៃលោកពុកប្រចាំបាទរដ្ឋាគុណខ្មែរលោកឆ្វេងស្នាមទៅមកអឺណែអូបាទច្បាស់ច្បាស់បាទសូមសាបច្ចេកទេសកាវាយរបស់តែពីរដល់ប្រទេសណាហើយតែហាត់ដល់អនាគតវាយប៉ុណ្ណេះគឺគេហើយបាទបងចេញម្រៀងបានប៉ុណ្ណឹងអូឡូចុះជើងទៀតបាទបងចេញម្រៀងនេះខុសពីកងគុណខ្មែរបាទផ្នែកចាប់ទឹកទី3ចាប់ទឹកទី3ទៅហើយជាក្រុមបាទឥឡូវនេះក៏សូមផ្ដល់ជូននេះជូនត្រលគណៈកម្មការចែកទេប្រកាសលទ្ធផលជាផ្លូវការចាត់សូមអរគុណគុណតពីនេះស្មើគ្នាបាទសូមអរគុណតទី1បាទតពី1គូពិសេសទី1បាទដឹកបាត់ដំងបាក់គ្នាសុខគួរគ្នាខុសតែខុសទេអូចូលស្ដាប់មិនដៃបាទហើយពីក្រកលឿនទីចិត្តក៏ថាអត់អីទេបាទមួយមិត្តប
ាជាឆ្វេងយ៉ាបាទចាក់ព្រៃទីឲ្យបាទបាទបោកចិត្តព្រៀមនេះបាទគឺក្លាងងបាទសម្អាតចោលឲ្យស្អាតឲ្យវាយគឺយ៉ាងណាបាទតាមមានដល់ទី1ទៅជាប្រចាំស៊ីងតុងនេះទេចូលដល់ចូលស្កាត់ចាក់ព្រៀមបោះចង្គង់ស្ដាំចង្គង់ស្ដាំចូលចង្កាវិញចង្គង់របស់បាទខ្លួនវិញចិត្តបាទមកវាទៅចាញ់មកងទេបាទមួយដល់ជ្រះបាទបាយស្ដាប់បង្កាយឆ្នាំក្រុមទៀតបន្តជាប់ចង្គង់ស្ដាប់ទៅចង្កែពីជឿនពីចិត្តហើយចូលមកដល់ស្ដាប់បាយស្ដាប់ថែមឆ្វេងស្ដាប់សងទៅវិញអត់ព្រៀងដូចជាគក់កាយឆ្វេងសម្បត្តិគក់បាក់ទៅក្នុងព្រៀងរបស់ពីចិត្តហើយឆ្វេងមកទៀតចង្គង់ស្ដាប់ហើយចូលទៅបន្តបោះស្ដាប់បាយស្ដាប់សងបងប្អូនទឹកទី1ទឹកកុំស្ដាប់ចូលចង្ការអាចចូលចូលជួយរកចិត្តបៃស្ដាប់សងបោះកុំស្ដាប់កុំស្ដាប់លបទឹកកុំស្ដាប់ក្បាលមួយនេះយីបាល់ចូលបាល់ទឹកកុំជួយអូឡាជួយចូលអញ្ញាក្រាញ់យអាចចូលជួយជួយទៅលោកបោះខោបៃស្ដាប់កាត់សងស្ដាប់បិទខោសងស្ដាប់បិទរត់បោះចាក់ទៅជួយរបស់ចិត្តតាមទៅទៀតតាមតាមឲ្យបោះកាយជួយបាក់ខំដូចគ្នាអត់ទេបាក់ទីជាបាក់ក្នុងជំពងខាងក្រោយហើយចូលចាក់ទៅជួយជួយឲ្យខាងស្នាមរបស់ខ្លួនទៅចិត្តចូលតាមបាក់ពីមុនមកជួយស្ដាប់របស់ចិត្តពីមករំនេះតោះចេញទៅជួយឲ្យត្រូវហើយចូលចាក់ជួយជួយស្ដាប់ថែមបាក់ស្ដាប់ទៅទៀតអូយបាទអាយស្ដាប់វិញបាក់បាក់ជិះទៅគាត់ណាយូលលោកអាចារ្យអាចឲ្យទៅបាយបន្តចិត្តព្រៃទៅរបស់ពុទ្ធាពុទ្ធិបាយជួយទៅបាទអាចនឹងពេញចូលកាប់ដូចណាដែរតាមបោះសំសងយូរក៏ណាយក្លបបាត់ចង្គង់ចូលទៅចែកកាត់ហើយលោកអាចារ្យអាចឲ្យចិត្តពីមួយទៅសំជាអំពីទីទៀតចិត្តស្ដាប់ទៅបាក់ពីមុនមិនបបៃស្ដាប់កត់ផតអត់ជាអាចវិញតាមនេះអរព្រឹកក៏ជាប់ចង្គង់បាក់ជួយខាងស្ដាប់ស្ដាប់នេះនេះបាទចាប់ទៅទី1ទៅក្រុមគេរៀបទី1ទឹកទី2បាទទឹកទី2ទឹកគូស្រោមជួយគ្រប់ស្មាយអាគូស្រោមជួយគ្រប់ស្មាយបាយមានបាកម្មវិធីបដាអូនភូមិបញ្ញាគុំគុំបាពីគូស្រោបាក្បិចទុយគុំត្រោបាវិជ្ជាបាគូស្រោតាទីពីបកណាបរក្នុងការប្រកួតបាយកបិចទេចូលស្នាមរវិញ្ញាណអ្នកជួយទុកទុកខាងក្រោមតែមកយើងស្ដាប់ទៀតទុកស្ដាប់សោទុកស្ដាប់មកចាក់ជើងបានបាយស្ដាប់វិញមានត្រង់នេះអត់ផងលោកបញ្ញាដាច់ឯងបាទកងស្នាមមួយហើយបាទទីមួយមានបាទហាត់បែកទីខ្ញុំបងបាទចាក់តោកដល់ចូលទៀតចូលថ្មីចូលថ្មីតាមចូលថ្មីចូលនេះឲ្យទៅទៀតបាច់ស្នាមខាងក្រោមសងស្នាមខាងលើខំទៀតគាត់កាត់ជួយទៅបន្តទៀតចាក់ឆាក់ស្នាមសងចាក់ជើងទៅអត់ទួលទេដល់ចូលបន្តទៀតខ្ញុំជឿដល់ចូលចាក់ជួយនេះគឺមិនចិត្តអត់ជួយឆាក់ស្នាមនេះគឺមិនចិត្តពេកតែស្នាមទៀតចូលខំតោះជួយកាត់អូយ
1 2 3 4 5 6 7 បាទរាប់ដល់8បាទមកថា1មីងបាទអាចបាក់រំបន្តការប្រកួតបានបាទបញ្ជើញជួយបិញបាទរកបន្តការកន្លែងចុងបាទរកយ៉ាងទៅទោះស្ថានប្រយ័ត្នទោះធ្វើតែមួយទៀតអូបាទជកស្ដាប់តសំខាន់ជួយហើយលោកអ្នកថាសិនបាទចូលទីបន្តឆ្នាំស្ដាប់តលោកចាត់ទោះធ្វើខាងលើបាទឲ្យជួយដល់គាត់ធ្វើបាទចាត់បិញស្ដាប់កោស្ដាប់វិញយីមកក្រាក់អាចជួយជួយមកចាត់ខាងជកស្ដាប់ទៀតចុកគុំឆ្វេងហើយចូលដល់គាត់គាត់ឆ្វេងរបស់ចិត្តបៃស្ដាប់ឆ្វេងខោខែស្ដាប់នេះថាត្រូវគាត់ទៅជួយគាត់ឆ្វេងចូលគួរគាត់ឆ្វេងមួយទៀតដាក់ចូលមួយទៀតបោះស្ដាប់សងបោះស្ដាប់ហើយបោះជកស្ដាប់ទៀតអ្នកទៅបៃគួរមកពីគិតចិត្តរួចទៅថាទៅបៃអូនេះបោះជកស្ដាប់សងទុកស្ដាប់កាត់វិញចាំស្ដាប់ដល់ផុតគ្នាអត់ចូលរបស់អ្នកបានហើយដល់ចូលជិះតបឲ្យស្ដាប់សូស្ដាប់ដឹកតែផុតវិញតាមទៀតស្ដាប់ហើយចូលទៅបៃស្ដាប់រាល់គួរស្ដាប់ខាងលើរបស់លោកចិត្តអោកោចូលក្រៀមត្រង់នេះបានលោកអាចារ្យដាក់ទៀត3ដល់ពេលនេះចាំក្រោយហើយចូលហើយចូលពីគឺប្រចិត្តចាំជួយទុកទុកជើងនេះបៃស្ដាប់ថែមួយទៀតអាប់នេះចប់គុំចាប់បានទី2ចាប់បាត់ទី2ទឹកតែព្រួតទឹកទី3ទីទឹកដាច់ប្រត់សម្រាប់គូពិសេសទី1ទឹកគូស្រងជួយគុំក្បាលញ៉ាំគូស្រងជួយគុំក្បាលបាទតាមមកការដល់ចូលការពិភាក្សា4មិនបាទបើស្ដាប់ខោរបស់លោកវិចិត្រចាក់ផ្លាត់ឆ្វេងទៅទឹកស្រាប់តែទី3ដល់បដូរទឹកហើយបាទទឹកចុងក្រោយគាត់ស្ដាប់ហើយគាត់ស្ដាប់ខាងក្រោមចាក់កាត់គល់ត្រឹមជួយមែនគាត់ស្ដាប់ខាងមួយទៀតចូលអញ្ចឹងនេះបាយស្ដាប់សងពីលោកវិចិត្រហើយចូលបាច់ឆ្វេងគាត់ហើយចាក់គល់លើសងទៅក្រោមកែស្ដាប់ខាងមួយទៀតអ្នកតារាទីបោះវិញទៅកញ្ញាកណ្ដាលដើរចូលជុំដល់បាច់ស្ដាប់តារាកតជួយទុកដូរដៃបាក់ចាស់នេះដាក់ដៃស្ដាប់វិញក៏ចកស្ដាប់ចូលចង្កេះចកជួយកែមួយទៀតជើងណាចូលបាច់ស្ដាប់បាក់យកអស់ស្រាក់ដៃគ្នាជាប់ស្រាក់ដៃខាងលើចកស្ដាប់បាក់ចូលចង្កេះបាក់គាត់ស្ដាប់វិញទៅពូបាទលើដៃនេះបាទដល់នេះវាយស្ដាប់បាទជាប់មកណាបាត់ចាក់កុំស្ដាប់ទៅបងបាទពូនមានពីចកុំចាប់ជើងបោះស្ដាប់សងវិញចកុំលើកទីចាប់បាទសងមកដល់ពូនចកុំរបស់ទៅចាប់ចាក់ស្ទុយទុកចាប់ជើងបាត់បីស្ដាប់អង្គចាំបាទឯងទៅស្ដាប់មួយទៀតចាប់ទីបីទីតកំក្រោយដល់ចូលជាបន្តនោះជួយរបស់ទៅចិត្តអត់តាមបានមិនដាច់ចូលរកយកទឹកជួយទុំបោះស្ដាប់បីស្ដាប់ហើយចាក់ជួយអ្នកគួយទុំបីស្ដាប់ខោបោះឯកាប់សងបោះឯជួយសងវិញអត់ខោបោះចាក់ព្រោះស្ដាប់ដល់ទីចិត្តគុំកាយកែប្រកាក្រោយ
ចូលគេលត់មិនបាច់ស្ដាប់ទៅបងចិត្តបងដៃបាក់ស្ដាប់ម្នាក់ដៃបាទមកជារាគ្នាបាទបន្តិចអើបាទតាមទៀតបន្តទៅមកបាច់ស្ដាប់ទៅបងចិត្តកម្ពុជាចាក់កុសតាមកពុទ្ធចិត្តកុសតាមសរបងចិត្តរយចេញទៅគេលត់មិនបាច់ស្ដាប់ស្ដាប់បាទពលាមានកោជាប់កោច្រុមមុនចាក់ក្រោមទៅដូចអាចារ្យរបស់យើងដល់កំក្រៅសម្រាប់តែ2បាក់គូទី5ជាអ្នកចាញ់នៅបន្ទាវហើយបាទមិនសឡប់ទេបាទទៅបែកដល់ជើងពលាក្រោយអត់ធ្វើចាប់ស្ដាប់ទៀតអត់អីបាត់ក៏ស្ដាប់កាត់បាត់ពីជើងបាទទីបងតាមមុនវិញបាក់មុនចាក់ពីបាទចូលដល់ចូលវិញតាមត្រូវទាត់ឆ្វេងតែមួយទៀតយ៉ាប់ឆ្វេងបើស្ដាប់សោកស្ដាប់បើលោកដល់ដៃដាក់អត់ចង់ចាក់គូស្ដាប់ចុះទៅទី3បាទចាប់តាំងពី3គូទី1ក្នុងប្រភេទតំបន់57គីឡូក្រាមនេះបាទចំនួនបន្តិចទៀតសម្រាប់ផលិតផលបាទស្រុកខេត្តជាមួយគ្នាវាយខ្លាំងដូចគ្នាបាទអត់សន្លប់ទេបាទអរគុណបាទសូមប្រាប់ទូទីជូនដល់គណៈកម្មការផ្នែកទេប្រកាសផលិតផលជាផ្លូវការបាទសូមអរគុណកីឡាករបងគូក្រហមលើកទី7